ជាគូងបាទវិលមុខ ឈប់ចុះ វិលមុខឥឡូវចុះដល់ទៅនោះបាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះនាំកូនមកលេងនៅតំបន់បងប្អូនបាទជាគូងបាទវិលមុខ ឈប់ចុះ វិលមុខឥឡូវចុះដល់ទៅនោះវិលមុខពេកឥឡូវខ្ញុំជិះតែឯងមកខ្ញុំជិះតែឯងតែឯងនេះជិះកំសាន្តបងប្អូនបាទម៉ោង6 6ល្ងាចបងប្អូនមើលមកជុំហ្នឹងបាទទេបងប្អូនឃើញហើយបាទនេះជុំបាទនេះបងប្អូនអើយជិះស្គាចាដល់ម៉ោង6បាទម៉ោង6ល្ងាចហើយបងប្អូនយើងក៏គាត់មកលេងច្រើនដែរបងប្អូនអើយបាទមកលេងច្រើនណាស់ច្រើនជាងនៅមាត់ស្ទឹងបាទទួនមាត់ស្ទឹងនៅនេះច្រើនបាទអៅអឺអីបងប្អូនអើយបាទអត់ស្គាល់ដែរគាត់តែលេងបាទមិនហើយមកនៅខាងនេះ បែចាំហត់ទូរស័ព្ទ តាមប៉ាហើយទៅ អឺបែហត់តាមនួយកូនមក តិចក្លៅ អីគេ ឥឡូវកូនខ្ញុំនាំទៅនោះវិញរត់ទៅបាត់ហើយនោះដល់នោះហើយចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទខ្ញុំថតដើម្បីចែកជូនបងប្អូនទស្សនាមើលលេងកម្សាន្តពីជីវិតពិតប្រចាំថ្ងៃរបស់ខ្ញុំពេលខ្ញុំតាណាតណីខ្ញុំតែងតែថតបង្ហាញបងប្អូនទាំងអស់គ្នាបានទស្សនាមើលបាទចឹងអរគុណច្រើនបាទជួបខ្ញុំនៅវីដេអូថ្មីៗរបស់ខ្ញុំទៀត។